នេះជារឿងរ៉ាវដ៏រីករាយរបស់ខ្ញុំនិងក្រុមគ្រួសារប៉ាតែងតែជំរុញចិត្តខ្ញុំឲ្យមានក្តីស្រមៃនិងសម្លឹងវែងឆ្ងាយហើយមិនបោះបង់ចោលគោលដៅដែលបានដាក់ឡើយម៉ាក់តែងតែផ្ដល់ក្តីស្រឡាញ់និងភាពកក់ក្ដៅដល់ពួកយើងហើយតែងតែធ្វើរឿងដែលពិបាកឲ្យមើលទៅងាយស្រួលបងប្រុសតែងតែការពារនិងផ្ដល់ចំណុចគ្រប់យ៉ាងនៅពេលដែលខ្ញុំត្រូវការពួកគាត់គឺជាមនុស្សដ៏អស្ចារ្យរបស់ខ្ញុំពួកយើងបានឆ្លងកាត់ដំណើរដ៏វែងឆ្ងាយជាមួយគ្នាយើងតែងតែយកចិត្តទុកដាក់ដល់ក្តីស្រឡាញ់ព្រួយបារម្ភនិងជួយជ្រោមជ្រែងគ្នាទៅវិញទៅមកជាមួយគ្នាលេខទូរស័ព្ទរបស់លោកអ្នកត្រូវបានបិទសូមធ្វើការបញ្ចូលលុយទៅវិជ្ជាជីវៈម្ដងទៀតគ្រប់យ៉ាងពិតជាងាយស្រួលរត់តែស្រួលហើយកាន់តែស្រួលយើងតាំងចិត្តថាយើងនៅបន្តក្តីស្រមៃមួយនេះដើម្បីឆ្ពោះទៅរកភាពជោគជ័យដ៏ភ្លឺស្វាងមួយនាពេលអនាគតយើងជឿថាគ្មានអ្វីដែលយើងមិនអាចធ្វើបាននោះទេឲ្យតែយើងមានការតាំងចិត្តនិងមិនបោះបង់ហើយយើងជឿថាដរាបណាយើងនៅតែបន្តគាំទ្រគ្នាធ្វើដំណើររួមគ្នារួមក្តីស្រមៃជាមួយគ្នានោះយើងនឹងអាចឈានទៅដល់ភាពជោគជ័យទាំងអស់គ្នាត្រូវមកនេះបន្តក្តីស្រមៃជាមួយគ្នា